ok đang sát khơi sẽ đang chẳng con tay mình thầm đa để cầm lăng ở phía cú plong cắt to bởi vì số prey mất bà ngày nay giờ nâng chỉ chạy niềm pi laptop mỗi đài bài chỉ trâu trong rap group kia mình thay nè chỉ nè cắt to mình thay nè chỉ nè sẽ code cú plong với vợ co nè thưa ca thom đa riêng cứ trâu group cái hào trâu group nè pra pra đó ní cứ chỉ laptop pi cái món đá thơ máu sầm rạp chỉ bị sai cứ vì vợ co còn bàn tay laptop này cứ trâu group nè pra pra ok chẳng ở dưới năng gì làm bàn thà hạt ấy bạn chỉ computer này vì trâu sầm bẹm cục ní vì cứ chỉ laptop for everyone mình thay nè chỉ mình lúc bài na đấy có ai pra laptop này bàn này lướt lên tại mỗi cột nè chỉ nè lên game và hai chỉ laptop này mình trâu đấy chẳng ở sầm bẹm laptop này sầm bẹm tiếp xa một tấc cứ vì tại lại lo mình tên là nó cứ tại lại lo mình tên hay vì mình rút điện sát đó này khơi mẹ pop đó với cứ pra USB-Cទាំងអស់ហើយនឹងមានកន្លែងសម្រាប់ដោតគេហៅ SD card សម្រាប់អ្នកថតរូបគឺគាត់ដកពីកាមេរ៉ាមកក៏អាចដោតចូលបានភ្លាមអញ្ចឹងយើងនិយាយអំពីលក្ខណៈសម្បត្តិរបស់វាគឺ laptop នេះប្រើ CPU Intel Core i7 ចំនួនទី12 RAM 16GB storage 512GB ជាមួយនឹងGPU គេហៅថាសម្រាប់ professional grade តែម្ដងគឺ RTX A1000 4G អូខេអញ្ចឹងសម្រាប់ GPU នៅលើ laptop នេះគឺជា GPU ដែលគេធ្វើមកសម្រាប់វិស្វករ 3D rendering ការធ្វើ animation ការនិយាយទៅគឺទាក់ទងមួយ content creator គឺ graphic ហ្នឹងគឺ the best ក៏ប៉ុន្តែសម្រាប់ការប្រើប្រាស់ទូទៅ laptop នេះគឺមានអេក្រង់ស្អាតហើយទូខ្លួនក៏រឹងមាំដែរគឺ Dell Precision វាជាម៉ាស៊ីនសម្រាប់ជាពិសេសសម្រាប់វិស្វករប៉ុន្តែបើសិនជាអ្នកមិនជាវិស្វករក៏អែមដែរអូខេជាអំពីអេក្រង់បើសិនជាយើងសម្រាប់ការប្រើប្រាស់ទូទៅណាចាប់ផ្ដើមបើកហើយបងប្អូនគឺអែមមែនតើYes ទំហំអេក្រង់វាគឺ15 inch Full HD ហើយអត់ចាំងពលឺទេទោះបីជាយើងប្រើនៅខាងក្រោមពលឺនៅខាងក្រៅអីក្រោមពលឺក៏អត់ចាំងដែរអ្នកទាំងអស់គ្នាឃើញពលឺស្អាតមែនតើអេក្រង់ស្អាតមែនតើYes color ច្បាស់ល្អសម្រាប់អ្នក design អ្នកធ្វើការធម្មតាក៏មើលទៅស្រួលភ្នែកអាចប្រើយូរម៉ោងក៏អត់មានបញ្ហាដែរសម្រាប់ laptop មួយនេះគឺអែមមែនតើ keyboard ស្រួលចុចហើយ speaker អែមហើយគុណភាពផលិតគឺជាប់មែនតើឈ្មោះវាគឺ Dell Precision 5570RAM វាជាប្រភេទ DDR5 អាចថែមបានហើយ storage វាក៏អាចថែមបានដែរអញ្ចឹងសម្រាប់ថ្មវាមានជម្រើស56 វ៉ាត់ម៉ោងហើយនិង84 វ៉ាត់ម៉ោងមិនដែរសម្រាប់មួយនេះគឺ84 វ៉ាត់ម៉ោងអេក្រង់វាមានជម្រើស Full HD ហើយនិង 4K មួយនេះគឺ Full HD ទេប៉ុន្តែស្អាតអែមសម្រាប់ការប្រើប្រាស់យើងអាច laptop នេះគឺវាអត់ចេះប្រកាន់ទេទោះបីជាដាក់ការងារធ្ងន់ប៉ុណ្ណាការងារស្រាលប៉ុណ្ណាក៏វាអាចអូសរួចដែរហើយប្រើយូរម៉ោងប៉ុណ្ណាក៏អាចស៊ូបានដែរព្រោះគេធ្វើមកសម្រាប់ការងារធ្ងន់សម្រាប់គេហៅ enterprise ហើយនិង professional work អញ្ចឹងទូប្រើមួយថ្ងៃអត់មានបញ្ហាហើយទូខ្លួនវិញ
อลูมิเนียมทางเลือกทางกรองก็วิกมอมรอนะให้สำหรับข้างเลยนี่คือเชียร์กับบอลไฟเบอร์บางอย่างตัวแล็ปท็อปนี่คือเชียร์แล็ปท็อปได้ all in one จังเบียร์เซอร์มีนในสายประมาณนี้จังในสายวิคือหลายไทยบริษัทนี้ยังติงทำไมมันแต่บริษัทนี้ยังติงมันก็คือหลายสามรมโอเคจังทำลายวิคือสมัยสเปกเป็นไงและคณะสมบัติเป็นไงคือยังติงมันตักประมาณ$1,000เอ็มเหมือนเดิมก่อนถ่ายกรองวุ้ยก็เธอยังเป็นจัดจมูกยังแล็ปท็อปนี่ได้ให้มือติดคือพิบดังเหมือนเดิมโอเคดังสะอาดเคยดังจังบนได้มันธรรมดาได้กำลังเอาไว้กูพลองกัดต่อโอเคจังวิดีโอนี้เป็นยังไงบางอย่างปีแรกนะสมบัติคลาปีแล็ปท็อปนี่โอเคไอ้ปลาบ้านกรุ๊ปนี้มันเริ่มเนี่ยปลาได้สมัยแล็ปท็อปนี้จุกนี้วิดีโอกระไดบายบาย